ពេលខកំពុងសិននៅលើកាត់ដៃមួយអង្គឯងលោកសិនលោកទៅមិនដឹងខ្លួនស្លាប់តែមានស្ត្រីម្នាក់ក៏លេចក្នុងកាត់នោះដែរពេលខកស្លាប់បានអ្វីដែរមូលហេតុអ្វីទៅតាមបាត់នោះអត់ស្រួលទេបងឲ្យតែសិនលោកហើយណាឡាអ្វីណាក៏លេចកាត់អបាត់បាចរិយាបណ្ដោយមិនដឹងដល់ហើយឲ្យតែមានស្វាបាត់បានទទួលទាំងអស់ប៉ុន្តែទីបាត់បានវិញចេះបងមានកាត់ខុសគ្នាដែរដោយជាទីប្រកទាំងអស់បាត់បានទាំងអស់នេះជាប្រភេទណាមាត់បាចរិយាទីបាត់បានទាំងអស់ប្រកដាក់ឡើងប្រកដាក់ឡើងជាប្រភេទណាមាត់បាចរិយាទីបាត់បានទាំងអស់ប្រកដាក់ឡើងត្រាបាត់ប្រកបទីបាត់បានទាំងអស់ប្រកមិនទេមិនទួយអត់ត្រាបានទីបាត់បានទាំងអស់ចំហក្រុមទៅទេអត់ត្រាបានអានេះមានចែកជាកលៈដែរបងប៉ុន្តែទីបាត់បានទាំងអស់ហើយមិនដឹងដល់ហើយឲ្យតែភ្នាក់ឡើងឃើញស្រីនៅក្នុងកន្ទប់នៅបណ្ដោយកាត់អាបាត់បណ្ដោយមក